ចែករំលែកអ្នកពីរូបមន្តបំបត្តិមុននិងធ្វើឲ្យស្បែកភ្លឺថ្លាដោយប្រើផ្លែចេកតើអ្នកកំពុងស្វែងរកវិធីកម្ចាត់មុនស្នាមមុននឹងធ្វើឲ្យស្បែករបស់អ្នកភ្លឺថ្លាមែនទេសូមបន្តទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានរូបមន្តដ៏ល្អបំផុតសម្រាប់មុខដ៏ស្រស់ស្អាតរបស់អ្នកក្នុងការរៀបចំម៉ាស់នេះដំបូងអ្នកត្រូវការចេកទុំមួយផ្លែអ្នកក៏អាចប្រើចេកប្រភេទផ្សេងទៀតក៏បានបន្ទាប់មកអ្នកត្រូវការម្សៅអង្ករហើយចុងក្រោយអ្នកត្រូវការក្រូចឆ្មាមួយចំណិតដើម្បីធ្វើម៉ាស់នេះដំបូងអ្នកត្រូវបកសំបកចេកហើយកាត់វាជាចំណិតរួចបំបែកឲ្យម៉ដ្ឋល្អដោយប្រើសោចេកមានផ្ទុកនៅវីតាមីន A វីតាមីន B វីតាមីន E និងប៉ូតាស្យូមដែលល្អសម្រាប់ការបំបត្តិស្នាមអុចខ្មៅនិងស្នាមជាំការពារភាពចាស់កាត់បន្ថយភាពស្ងួតផ្ដល់សំណើមនិងជួយឲ្យស្បែកភ្លឺរលោងប្រឆាំងនឹងការបំផ្លាញរ៉ាឌីកាល់សេរីការពារនិងកាត់បន្ថយស្នាមជ្រីជ្រួញបន្ទាប់ពីបំបែកចេករួចហើយបន្ថែមម្សៅអង្ករនិងលាយបញ្ចូលគ្នាឲ្យសព្វល្អម្សៅអង្ករត្រូវបានទុកទៅដោយលក្ខណៈសម្បត្តិប្រឆាំងនឹងភាពចាស់និងជាភ្នាក់ងារស្រូបយកប្រេងម្សៅអង្ករអាចផ្ដល់ឲ្យអ្នកនៅអត្ថប្រយោជន៍សម្រាប់ជាច្រើនដែលរួមមានការធ្វើឲ្យស្បែកភ្លឺថ្លានិងជួយក្នុងការផលិតកោសិកាថ្មីបន្ទាប់ពីលាយវារួចរាល់ហើយបន្ថែមទឹកក្រូចឆ្មាមួយស្លាបព្រាបាយហើយលាយវាឲ្យសព្វល្អទឹកក្រូចឆ្មាត្រូវបានទុកទៅដោយជាតិអាស៊ីតនិងផ្ដល់ពន្លឺដល់ស្បែកដែលខ្មៅស្រអាប់និងធ្វើឲ្យស្បែកមានពណ៌ស្មើគ្នាវាក៏ជួយបំបត្តិស្នាមអុចខ្មៅផងដែរនៅពេលដែលលាយវារួចរាល់ហើយលាបល្បាយនេះនៅលើមុខនិងករបស់អ្នកហើយទុកវាចោលប្រហែល20ទៅ25នាទីលាងជម្រះចេញជាមួយទឹកធម្មតាជូតមុខឲ្យស្ងួតហើយលាបក្រែមផ្ដល់សំណើមដើម្បីទទួលបានលទ្ធផលល្អបំផុតអនុវត្តរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ម៉ាស់បិទមុខនេះនឹងធ្វើឲ្យស្បែករបស់អ្នកភ្លឺថ្លាធ្វើឲ្យស្បែករបស់អ្នកទន់និងរលោងនិងបំបត្តិស្នាមជ្រីជ្រួញចេញពីផ្ទៃមុខរបស់អ្នកខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកកុំភ្លេចចុច like និងចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិរបស់អ្នកសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងពន្លឺបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត